ចាប់អារម្មណ៍ជាមួយនឹងបទចម្រៀងមួយបទដែលមានចំណងជើងថាមកុដស្ត្រីរបស់តារាចម្រៀងស្រីដែលល្បីឈ្មោះពេជ្រសុភាបានធ្វើឲ្យពុកម៉ែបងប្អូននៅទូទាំងប្រទេសក៏ដូចជាទស្សនិកជននៅក្រៅប្រទេសផងដែរចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងបទចម្រៀងនេះដោយសារតែមានការបង្ហាញនៅឈុតឆាកសម្ដែងល្ខោនខោលដ៏អស្ចារ្យដែលជាល្ខោនខោលរបស់ខ្មែរយើងនៅក្នុងបទចម្រៀងមួយនេះផងដែរដូច្នេះចង់ដឹងថាតើបទចម្រៀងនេះក៏ដូចជានៅក្នុងព្រឹត្តិការណ៍នោះអស្ចារ្យយ៉ាងណានោះយើងទៅទស្សនាទាំងអស់គ្នាជំរាបសួរបងចាបងសុភីក្នុងថ្ងៃនេះគឺស្រស់ស្អាតខ្លាំងមែនតើគ្រប់វគ្គគ្រប់ show គ្រប់សម្លៀកបំពាក់ដែរបងក្រុងគឺស្អាតមែនតើនិយាយទៅចង់ស៊ីដាច់ប្រមោះកញ្ញាទៀតនិយាយលេងហ្នឹងបងដោយសារតែយើងចង់ឲ្យអីពិសេសដោយសារតែទីមួយទៅអឺមិនមែនជាថ្ងៃពិសេសតែយើងគឺយើងធ្វើឡើងមកយើងរួមទាំងអស់គ្នាមិនមែនតែម្នាក់ទៅរួចទេអញ្ចឹងក៏យើងរួមកម្លាំងគ្នាធ្វើបានគ្រប់យ៉ាងបានល្អយេល្អមែនតើចំពោះការខិតខំប្រឹងប្រែងនៅក្នុងការរៀបចំនៅ show មួយនេះបងអាចជម្រាបជូនទៅដល់ទស្សនិកជនទូទាំងបានទេតាក់ទងទៅនឹងការ show រៀបចំ show នេះបងប្រើពេលរយៈពេលប្រហែលថ្ងៃតើជួបការលំបាកអ្វីខ្លះជាពិសេសខិតខំប្រឹងប្រែងអស់ពីបេះដូងកម្លាំងកាយយ៉ាងណាខ្លះទៅចា៎សម្រាប់ខ្ញុំការរៀបលខោនខោសូខ្មែរយើងគឺសម្រាប់ខ្ញុំអត់យូរទេដូចណា yes ខ្ញុំសូមចេះចាស់ខ្ញុំមានដៃគូពិសេសខ្ញុំគាត់អាចមកស្រីបានគាត់ក៏សូមពេលបានញ៉ៃមកជួយប្រាប់លម្អិតអំពីរយៈពេលក៏ដូចជាការរៀបចំធ្វើឡើងនៅ show មួយនេះតើយើងប្រើរយៈពេលប្រហែលថ្ងៃដែរចា៎ចាសសូមជម្រាបសួរបងប្អូនទស្សនិកជនទាំងគ្នាក៏សូមអធិស្ឋានផងដែរចំពោះការអត់ពាក់របាំងមុខឬក៏ពាក់ម៉ាស់ដោយសារតែយើងមានការសម្ដែងអញ្ចឹងចំពោះការសម្ដែងរបស់យើងរយៈពេលប្រហែលនាទីបងតែប្រហែល2នាទីណា2នាទីប៉ុន្តែការរៀបចំគឺយើងរៀបប្រហែលថ្ងៃចំពោះការចាសចំពោះការរៀបចំការសម្ដែងផងយើងគឺចំនួន2ថ្ងៃតែប៉ុណ្ណោះគូអីខ្ញុំទៅជួបគាត់ពភាសាការងារជាមួយគាត់គឺយើងចាប់ផ្ដើមគ្នាព្រមការងារនឹងជាមួយគាត់ផងដែរអញ្ចឹងក៏សូមអរគុណដល់បងបងទាំងអស់គ្នាទាំងក្រុមដែលគាត់បានជួយយ៉ាងដូចដៃដូចជើងមែនទែនចំពោះស្នាដៃមួយនឹងអរគុណនំភីដែលតែងតែអត់ដែរភ្លេចរបុរាណទោះបីជាយ៉ាងណាក៏ដោយគាត់ប្រជ្រៀតចូលជាមួយនឹងសិល្បៈខ្មែរយ៉ាងនិយាយទៅគឺមានការគ្រប់គ្រងខ្លាំងមែនទែនអញ្ចឹងខ្ញុំសូមអរគុណអរគុណអរគុណគ្នានោះចង់ឲ្យបងភាជួយរំលឹកបន្តិចជាមួយនឹងខន្តិនៃការធ្វើនៅបទចម្រៀងមួយនេះជាពិសេសគឺបទនេះគឺថាស្ដាប់ទៅគឺមានអត្ថន័យចាចំពោះស្ត្រីហើយអ្វីដែលទូរទស្សនិកជនចាប់អារម្មណ៍បំផុតចំពោះការច្នៃប្រឌិតថ្មីនេះចាខន្តិរបស់បងចង់រំលឹកអ្វីខ្លះទៅដល់ពិភពលោកឲ្យបានស្គាល់ពីកម្ពុជារបស់យើងចាអរគុណសម្រាប់សំណួរនេះអូខេសម្រាប់ខ្ញុំផ្ទាល់ជាទូទៅខ្ញុំរងចាំឱកាសខ្ញុំរងមនុស្សខ្ញុំរងចាំឱកាសចាគេថាខ្ញុំចូលយ៉ាអូខេខ្ញុំទទួលស្គាល់ខ្ញុំរងចាំឱកាសបើសិនជាឆាកនេះជាឆាកដ៏មានតម្លៃបំផុតហើយជាឆាកនេះខ្ញុំជឿជាក់ថាបងប្អូនពុកម៉ែទាំងអស់ក៏បានមើលប្រទេសមិនថាប្រទេសជិតប្រទេសឆ្ងាយទេខ្ញុំត្រូវការឱកាសឆាកណាដែលជាឆាកអន្តរជាតិខ្ញុំចង់ឲ្យគេបានដឹងថាល្ខោនខោលជារបស់ខ្មែរចា៎ហើយយើងការសម្ដែងទាំងការស្លៀកពាក់គឺយើងអត់មានភ័យយើងអត់មានខ្លាចព្រោះយើងជឿជាក់ថាវាជារបស់យើងដូច្នេះទាំងការលើកទង់ជាតិគឺរបស់យើងហើយយើងកុំខ្លាចនឹងប្រាប់គេថាយើងខ្មែរពូហេតុអីខោឈើរបស់យើងស្អាតហើយការស្លៀកពាក់ទៀតខ្ញុំឧទាហរណ៍ពីពួកគាត់គាត់ធ្វើការស្លៀកពាក់យូរមែនតែនបងសម្ដែងតិចនាទីឯងអ្វីដែលសំខាន់ខ្ញុំជឿជាក់ថាឆាកមួយនេះនឹងរំលឹកខោខោទៅក្នុង YouTube ជុំពិភពលោកអញ្ចឹងខ្ញុំគឺសម្រាប់ខ្ញុំគឺសប្បាយចិត្តបងឆន្ទៈពិសេសខ្ញុំចង់ឲ្យគេស្គាល់អរិយធម៌ខ្មែរវប្បធម៌ខ្មែរអ្វីដែលសំខាន់ឆន្ទៈជាមនុស្សស្រីសម្រាប់ខ្ញុំដើរទៅមុខដោយភាពក្លាហានអ្វីដែលសំខាន់ភាពប្រឹងប្រែងរបស់ខ្ញុំខ្ញុំអត់ខ្លាចព្រោះអីជារបស់ខ្ញុំចា៎